Rương Pra Trai Bay Đọ Phía muối tó Bạ thẹ mẹ Sạ mòn Tạp Ba Sa Tì Cá Chất sập muối Pru Hà Vấy Tớp Nì Cài ní Lộc Hai Thá Tì Khả Nì Cài Pru Chê Tì Pra Chung Nâng Chê Tì Ruom Này Pra Sốt Đài Miên Khát Vênh Từng Lái Bật Hỏi Tì Pra Chung Nâng Tì Ruom Lộc Hai Thá Nì Cài Ai Knong Nì Cài Sắp Chia Sắp Prap Ca Pra Chung Nâng Ca Rụp Ruom Ní Miên ụ tì hó Đài Chia Sa Thẻ Cạ Tiếng Pleu Sa Sná Tiếng Pleu Lốc Yang Ní Thả Maniel Bị Khổ Từng Lái Bộ Sát Tê Rịch Chàn Ní Đó Vị Chất Yang Ná Chất Na Đài Vị Chất Yang Nô Maniel Bị Khổ Từng Lái Đã tha cốt mình đài khơi Xông bay nư Bộ thô muối đọt tây ổng pi chất nổ lời Cứ Bao nị ca gió Bộ cần đìa Check khăn lị cạ nị ca gió Bộ sát lẹt lẹt Chết đám Bần đất gọp bay chiếp Vẹ chạ nặt thẹ Knong sạch đầy đài Nị cai tiếng buôn đỏ xe Chmô thả nị cài Đói bà ca đổi chne Mạch châm nị cài miên 152 sốt Mạch châm nị cài Đôi mà đếchព្រះសូត្រ 152 sốt Miên Mùl Bò rì dài sốt Chia đám sang cru Chia đọc pram vẽ Miên khát cần đál Chmô Mạch châm nị cài Đài miên sốt 152 chay chia đọc pram vẽ Chmô thá Mạch châm nị cài Sang dứt tạ nị cài miên 7,762 sốt Sang dứt tạ nị cài Đôi mà đếchព្រះសូត្រ 7,762 sốt miên Ao khẽ tạ rạ nạ sốt Chia đám Tăng nơi đôi Ông nạch này sang dứt Miên tê và đá Sang dứt chia đám Chmô Sang dứt nị cài Nị cài đài miên sốt 7,762 Đài rụp ruom Knong bộ sang dứt ní Chmô thả Sang dứt nị cài Ông cốt tạ rạ nị cài miên 9,557 sốt Ông cốt tạ rạ nị cài đôi mà đếchព្រះសូត្រ 9,557 sốt Miên Chất bò rì già tiên Sốt chia đám Đài tăng nơi đói Ông nạch này ông Muối muối Nâng trơn chiếng muối chmô Ông cốt tạ rạ nị cài Knong ông cốt tạ rạ nị cài Rộp chom nuônព្រះសូត្រ បានដូចនេះគឺ 9,557 សូត្រ ខុទ្ទកនិកាយមាន 15 ប្រភេទ ខុទ្ទកនិកាយដូចម្ដេច វានិកាយ 4 ចេញ ព្រះពុទ្ធវចនៈ ដែលសល់គឺ វិនយៈបិដក ព្រះអភិធម្មបិដក ទាំងអស់ និងព្រះបាលី 15 ប្រភេទ ដែលសំដែងទុកហើយខាងដើម មានខុទ្ទកបាធៈជាដើម ឈ្មោះខុទ្ទកនិកាយ ដោយប្រការដូចនេះ វានិកាយទាំង 4 មានទីឃនិកាយជាដើម នោះចេញ ព្រះពុទ្ធវចនៈដទៃ ក្រៅអំពីនោះ បណ្ឌិតហៅថាខុទ្ទកនិកាយដូចនេះឯង ព្រះពុទ្ធវចនៈមាន 5 យ៉ាង ដោយអំណាចនៃនិកាយដូចពរនាមកដូចនេះ ពុទ្ធវចនៈមានអង្គ 9 ព្រះពុទ្ធវចនៈមាន 9 យ៉ាង ដោយអំណាចនៃអង្គដូចម្ដេច
ពិតហើយព្រះពុទ្ធវចនៈនេះទាំងអស់មាន9ប្រភេទគឺសតៈកិយៈវិជ្ជាករណៈគាថាឧទានអិតេវតកៈជាដកអភូតធម្មៈវេទលៈអធិប្បាយព្រះពុទ្ធវចនៈមានអង្គ9បណ្ដាព្រះពុទ្ធវចនៈដែលមានអង្គ9នោះឧបតោវិភាំងនិទេខន្តកៈបរិវារនិងព្រះសូត្រមានមង្គលសូត្ររតនសូត្រនាលក្ខសូត្រនិងតវៈដាក់សូត្រជាដើមក្នុងសតនិបាតនិងព្រះតថាគតវចនៈដែលមានឈ្មោះថាសូត្រដតីក៏បីជ្រាបថាសតៈព្រះសូត្រដែលមានគាថាទាំងអស់ក៏បីជ្រាបថាជាកិយៈសគាធកវៈទាំងអស់ក្នុងសង្យុត្តនិកាយក៏បីជ្រាបថាជាកិយៈដោយពិសេសព្រះអភិធម្ម3ដកទាំងអស់ព្រះសូត្រដែលមិនមានគាថាលាយឡំនិងព្រះពុទ្ធវចនៈដតីដែលមិនបានសង្គ្រោះចូលដោយអង្គ8ក៏បីជ្រាបថាជាវិជ្ជាករណៈធម្មបទថេរគាថាថេរីគាថានិងគាថាសុទ្ធដែលមិនមានឈ្មោះថាសូត្រក្នុងសតនិបាតក៏បីជ្រាបថាជាគាថាព្រះសូត្រ182ដែលបដិសង្យុត្តដោយគាថាដែលសម្រេចដោយសោមនស្សញាណក៏បីជ្រាបថាជាឧទានព្រះសូត្រ110ដែលប្រព្រឹត្តទៅដោយនៃជាដើមថាវត្តាំងហេតាំងភគវតាសេចក្តីនេះសំដូចព្រះតម្រាព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ទុកហើយក៏បីជ្រាបថាអិតេវតកៈជាដក550មានអបណ្ណកៈជាដកជាដើមក៏បីជ្រាបថាជាដកព្រះសូត្រដែលបដិសង្យុត្តដោយអច្ឆរិយៈអភូតធម៌ទាំងអស់ដែលប្រព្រឹត្តទៅដោយនៃជាដើមថាចត្តារោមេភិក្ខវេអច្ឆរិយាអភូតាធម្មាអនន្តេមនាលភិក្ខុបាទអញ្ចឹងខ្ញុំបាទនឹងសូមបញ្ចប់តែត្រឹមប៉ុណ្្នឹងហើយចាំជួបគ្នានៅវគ្គបន្តហើយបើមានការលើសលួសខុសឆ្គងអំពីខ្ញុំបាទដោយការអាននៅជញ្ជាស្រៈបាលីខុសឆ្គងមិនទំនងនៅក្នុងពាក្យពេចន៍មួយណាដែលពុំសមរម្យសម្រាប់នឹងបងប្អូនពុកម៉ែយាយតាទាំងប្រុសស្រីក៏សូមតែជាស្រ័យផងបាទសូមអរគុណសូមគោរពលាចាំជួបគ្នានៅវគ្គបន្ត